សូមអញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីសម្រាប់ថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាចាអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាតូតាជូនកដោខ្លួនឯងចុងឆ្នាំជាមួយនឹងរថយន្តទំនើបក្រោយខំធ្វើការរកលុយកន្លងមកចាសពុកម៉ែបងប្អូនជាទីគោរពនឹងជាទីមេត្រីមុននឹងចូលដល់តបតព័រមីនេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសភ្នំពេញតន្ទឹមនឹងការចាទទួលបានភាពជោគជ័យលើការងារសិល្បៈមុខជំនួញនិងការលក់ផលិតផលកញ្ញាម៉ាក់សែនសូនីតាក៏កាន់តែរកចំណូលជាច្រើនចូលផ្ទះផងដែររហូតនាងអាចមានសមត្ថភាពទិញរបស់របរប្រើប្រាស់ចាទំនើបទំនើបនិងវិឡាស្កឹមស្កៃនៅបានជាក់ស្ដែងកាលពីប៉ុន្មានម៉ោងមុនតារាស្រីរូបនេះក៏បានជូនពរខ្លួនឯងដែលខិតខំអស់រយៈពេលកន្លងមកជាមួយនឹងការទិញរថយន្តថ្មីទំនើបមួយគ្រឿងម៉ាក់រ៉ុនរវើទាំងដែរនាងកំពុងតែប្រើប្រាស់រថយន្តធំមួយទៅហើយប៉ុន្តែប្រហែលជានាងគិតថាវាមិនទាន់គ្រប់គ្រាន់សម្រាប់នាងតើធ្វើឲ្យតូតាទិញរថយន្តបន្ថែមជាមួយនឹងតម្លៃក៏មិនមែនថោកនោះដែរយ៉ាងណាមិញភាពមានបានរបស់តូតាតែងតែធ្វើឲ្យគេសរសើរមិនដាច់ពីមាត់ដែលបានមកពីខាខំប្រឹងប្រែងទ្រទ្រង់បានអ្វីដែលខ្លួនស្រឡាញ់និងពេញចិត្តចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់ចាស់តូតាផងដែរក៏គាត់បានជូនកដោខ្លួនឯងចុងឆ្នាំជាមួយនឹងរថយន្តទំនើបក្រោយកំធ្វើការរកលុយកន្លងមកចាស់ទន្ទឹមនឹងការទទួលបានភាពជោគជ័យលើការងារសិល្បៈនិងមុខជំនួញនឹងការលក់ផលិតផលកញ្ញាម៉ាសែនសូនីតាក៏កាន់តែរកចំណូលបានជាច្រើនចូលផ្ទះផងដែររហូតនាងអាចមានសមត្ថភាពទិញរបស់របរទំនើបប្រើប្រាស់និងវិឡាស្កឹមស្កៃរស់នៅបានចាស់ថែមទាំងចាតំតែនឹងទិញរថយន្តថ្មីចាសេរីទំនើបមួយគ្រឿងទៀតផងដែរចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា